ឡូវបន្តមកទៀតយើងដាក់មានគ្រីមចានមានគ្រីមហើយយើងដាក់ស្ករក្រាមចូលតែម្ដងស្អីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើបង្អែមថ្មីហើយប្លែកហើយគឺជាបង្អែមដែលទៅតែកំពុងពេញនិយមហើយម្នាក់តែងតែចង់ដឹងថាបង្អែមហ្នឹងគឺគេមានធ្វើរបៀបម៉េចហើយគ្រឿងផ្សំរបស់យើងមានអីគេខ្លះហើយបង្អែមនេះគឺមានឈ្មោះថាបង្អែមព្រិលត្រជាកម្មហើយជាប្រភេទបង្អែមដែលប៉ូវសុខភាពនៅពេលដែលយើងចម្អិនរួចយើងអាចក្លាសេទុកពិសាររយៈពេលជាច្រើនថ្ងៃក៏បានអ្វីដែលសំខាន់នោះការគ្រឿងផ្សំរបស់យើងសុទ្ធតែប្រភេទចម្រាញ់ចេញពីវត្ថុធាតុដើមរបស់ពីប្រទេសចិនហើយក៏បំពេញសុខភាពរបស់យើងខ្លាំងដែរចាអញ្ចឹងតោះយើងទៅមើលគ្រឿងផ្សំរបស់ចានេះជាគ្រឿងផ្សំរបស់បង្អែមព្រិលត្រជាកម្មបង្អែមព្រិលត្រជាកម្មយើងមានគ្រឿងផ្សំជាច្រើនមុខមានដូចជានេះជាប្រភេទជើប៉េះដែលរូបរាងនេះរាងក្រហមព្រឿងបន្តិចនេះជាស្រូវសលៃនេះមានប៉ុណ្នេះមានចំនួនស្រូវសលៃដែលយើងត្រូវដាក់នេះគឺជាឈូកព្រិលនេះរាងទូស្វិតយើងអាចយកត្រាំទឹកចានេះបន្ទាប់ទៀតគ្រាប់ឈូកក្រៀមនេះគ្រាប់ឈូកក្រៀមរបស់យើងដល់ពេលដែលយើងត្រាំទឹករីកហើយយើងនឹងបេះវាម្សៅទៀតចានេះគឺជាពត្រាក្រហមយើងមាន5ផ្លែនេះគឺជាកាថ្មនេះគឺជាស្ករក្រាមរបស់យើងបានកំណត់ចំនួននៃស្ករក្រាមដូចជាស្រេចយើងមិនបាច់ចង់ថែមថយអីផ្សេងទៀតទេយើងអាចកំណត់ប៉ុណ្ណឹងគឺផ្អែមល្មមនេះគឺជាទឹកមាត់ត្រជាកម្មបង្អែមនេះអ្វីដែលសំខាន់ជាងគេគឺទឹកមាត់ត្រជាកម្មដែលជាប្រភេទជំនួយប៉ូវសុខភាពចាបន្ទាប់មកទៀតមានគ្រីមនេះបបួររបស់យើងរាងក្រហមកម្ដៅបន្តិចហើយនឹងការស្មៅប្រភេទការស្មៅនេះគឺជាការស្មៅដែលគេសម្រាប់យើងតែធ្វើបង្អែមតែប៉ុណ្ណោះចាចំណែកគ្រាប់តិចតួចពណ៌ក្រហមនេះគឺជាប្រភេទហុងជឺនេះគេដាក់នៅចុងក្រោយគេมันអាចស្ងោរឆ្អិនពេកហើយក៏มันអាចស្ងោររលួយពេកប្រភេទហុងជឺនេះគឺជាប្រភេទគ្រាប់ធម្មជាតិម្យ៉ាងដែលមានរសជាតិជូរកាលណាតែយើងស្ងោររលួយពេកវាទៅជាបង្អែមធ្វើឲ្យចេញជាតិជូរកាន់តែខ្លាំងចាជាចុងក្រោយនេះគឺជាគ្រាប់ឈានេះគឺជាប្រភេទដូចជាគ្រាប់ជីអញ្ចឹងប៉ុន្តែវាអត់រីកដោយគ្រាប់ជីខ្លាំងទេចាដល់ពេលដែលយើងស្ងោរឆ្អិនហើយអាហ្នឹងបានយើងដាក់វាចុងក្រោយរួចហើយបានលើកចប់តែម្ដងចាបន្ទាប់មកទៀតយើងធ្វើការត្រាំរបស់យើងនេះគឺមានរយៈពេលដល់10ម៉ោងគឺចំនួនចានខាងនេះនេះចានរបស់យើងគឺនឹងត្រូវត្រាំរយៈពេល10ម៉ោងនេះគឺជាបើជើប៉េះនេះគ្រាប់ក្រហមនេះឃើញតែគ្រាប់ប៉ុណ្ណឹងពេលយើងត្រាំទៅគឺមានការរីកខ្លាំងអញ្ចឹងបានយើងទៀមទាឲ្យត្រាំឲ្យរៀងយូរបន្តិចរយៈពេលនៃការត្រាំនោះគឺ10ម៉ោងបើសិនយើងត្រាំពីពេលល្ងាចប្រហែលជាម៉ោង9 10ទៅព្រឹកឡើងយើងអាចធ្វើការចម្អិនបានរួចជាស្រេចយើងត្រាំចោលសិននេះចានខ្ញុំត្រូវការត្រាំមានតែចំនួន4មុខនេះទេ4មុខនេះយើងត្រូវការត្រាំវាឲ្យយូរបន្តិចចាស្រូវសន្លៃនេះក៏ដូចគ្នាដែរចាស្រូវសន្លៃនេះដូចគ្នាចានេះខ្ញុំធ្វើការដាក់ចានដើម្បីត្រាំទឹកចាឥឡូវនេះខ្ញុំដាក់ទឹកឲ្យមើលនេះទឹករបស់យើងដាក់ចានមកប៉ុណ្ណឹងដាក់ឲ្យពេញចានតែម្ដង
lâu ní coi bây giờ bàn cam rồi thì sạch hơi nên chặt đang bỏ vô qua bì chỉnh thì nó làm chụp bao nhiêu đó rồi phải đọc màu ở lớn chụp những chặt đang đi hơi những bỏ vô qua bì chỉnh nhưng mà mới chụp dương là phải là dương cam rồi phải nhớ chụp ấy từ đi cái làm bài này xuống bài chụp bài ấy xa chụp nó phải lơ một cặp chụp nó dùng trên này chà lâu kêu xong bỏ dưới ban trem rồi chỉ sạch hơi tông tầm mờ
ការដាក់គ្រឿងនៅក្នុងឆ្នាំងទាំងអស់គ្នាចាទឹកក្តៅរបស់យើងប្រើទឹកចំនួន4លីត្រព្រោះគ្រឿងផ្សំប៉ុណ្ណឹងយើងប្រើទឹក4លីត្រនេះខ្ញុំអត់សូវជាចូលចិត្តខាប់ពេកទេអញ្ចឹងទឹកក្តៅពុះប៉ុណ្ណឹងគឺល្មមដាក់បានហើយកុំឲ្យពុះពេកចាអញ្ចឹងគ្រឿងដែលត្រូវដាក់មុនគេគឺគ្រាប់ឈូករបស់យើងដាក់មុនគេពួកអីវារឹងចាទី2ដាក់ទឹកមាត់ត្រជាក់កាំចូលតែម្ដងចាទុកឲ្យវាពុះបន្តិចសិនពុះបន្តិចឥឡូវបង្អែមព្រើត្រជាក់កម្មរបស់យើងចាប់ផ្ដើមត្រជាក់ហើយឥឡូវយើងចាប់ផ្ដើមច្រកដាក់ដបតែម្ដងចាមើលបង្អែមព្រើត្រជាក់កម្មរបស់យើងនេះយើងច្រកដាក់ដបហ្នឹងយកទៅទុកកាសេក្នុងទូឲ្យវាត្រជាក់ចឹងទៅកាន់តែឆ្ងាញ់
ទៅយើងច្រករួចជាសាច់ហើយអញ្ចឹងបង្អែមត្រូវតែជាកម្មរបស់យើងទឹកចំណុះ1លីត្រដែលយើងយក1លីត្រទៅសាច់ចូលចិត្តរាវអញ្ចឹងហើយបានចំនួន6ដងស្ទើរបន្តិចនេះចាអញ្ចឹងយើងអាចយកទៅក្លាសេទុកញ៉ាំរយៈពេលនិយាយទៅអត់ទៅទុកក្នុងទូបានជាប់លាប់អាហ្នឹងហើយបង្អែមរបស់យើងអត់ចេះខូចទេចាអញ្ចឹងអរគុណ